ជំរាបសួរលោកអ្នកដែលកំពុងស្ដាប់ព័ត៌មានរបស់វីឌីជាទីមេត្រីមេតការព័ត៌មានសម្រាប់ថ្ងៃអង្គារទី26ខែកុម្ភៈឆ្នាំ2017នេះរួមមានតុលាការកោះហៅមេសហជីវម្នាក់ករណីបុគ្គលិកសន្តិការគីតវ៉ាអ្នកខ្លោមើលរោគឃើញថាប្រសិទ្ធភាពសភាធ្លាក់ចុះតែការយីយីបកប្រឆាំងកើនឡើង រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបានញឹមសខនសូមជូនព័ត៌មានពុស្ដាតុលាការខេត្តសៀមរាបក៏ហៅប្រធានសហជីពម្នាក់ ប្រចាំតំបន់ទេសចរនោះឲ្យចូលបំភ្លឺពីបទប្រមទ័នទាក់ទិនទៅនឹងការតវ៉ារបស់បុគ្គលិកសន្តិការគីមួយកាលពីពាក់កណ្ដាលឆ្នាំមុននៅក្នុងដីកាកោះរបស់តុលាការបានបង្គាប់ឲ្យលោកមុំរិទ្ធីប្រធានសហព័ន្ធសហជីពកម្មករនិយោជិតវិស័យទេសចរនិងសេវាកម្មកម្ពុជាចូលបំភ្លឺនៅថ្ងៃទី23ខែកុម្ភៈពីបទសមគំនិតឲ្យមានអំពើហិង្សាដោយចេតនា លោកមុំរិទ្ធីត្រូវបានគេមើលឃើញថាជាអ្នកជំរុញឲ្យធ្វើការសន្តិការគីវិកតូរីយ៉ាអង្គរអនុវត្តតាមច្បាប់ការងារខណៈអតីតបុគ្គលិកសន្តិការគីនោះបានតវ៉ាជាបន្តបន្ទាប់កាលពីខែមិថុនាឆ្នាំ2006ដោយស្នើឲ្យទទួលយកបុគ្គលិក77នាក់ ចូលធ្វើការវិញនឹងផ្ដល់ប្រាក់សំណងតាមច្បាប់ការងារបុគ្គលិកសន្តិការគីវិកតូរីយ៉ាអង្គរបានចេញតវ៉ាជាច្រើនលើកបន្ទាប់ពីបុគ្គលិកចំនួន77នាក់បានបញ្ឈប់ពីការងារជាបន្តបន្ទាប់កាលពីចុងឆ្នាំ2005ក្រោយពីពួកគេចូលជាសមាជិកសហជីពលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅថ្ងៃអង្គារនេះក្រុមការងារ សំតោះក្រុមអង្គការសង្គមស៊ីវិលអ្នកច្បាប់និងអង្គការឃ្លាំមើលដំណើរការសភាបានបើកកិច្ចពិភាក្សាមួយនៅរាជធានីភ្នំពេញពិភាក្សាលើរបាយការណ៍សង្កេតរដ្ឋសភានិងដំណាងរាស្ត្រឆ្នាំទី3និងនីតិកាលទី5នៅក្នុងកិច្ចពិភាក្សានោះពួកគេបានអះអាងថារយៈពេលជាមួយឆ្នាំមកនេះប្រសិទ្ធភាពសភាធ្លាក់ចុះ តែការយយីទៅលើបកប្រឆាំងបានកើនឡើងក៏ប៉ុន្តែការលើកឡើងបែបនេះត្រូវបានច្រានចោលកញ្ញាខាន់លក្ខណារីឯការបន្ថែមអង្គការឃ្លាំមើលការបោះឆ្នោតបង្ហាញថាមួយរយៈចុងក្រោយនេះរដ្ឋសភាបានធ្លាក់ដៃក្នុងការពង្រឹងយន្តការប្រជាធិបតេយ្យបែបនេះទេរដ្ឋបង្កឲ្យមានការយយីកាន់តែខ្លាំងទៅលើសិទ្ធិធ្វើនយោបាយរបស់គណៈបកប្រឆាំងហើយថាបានប៉ះពាល់ដល់ការអនុវត្តគោលការណ៍ប្រជាធិបតេយ្យសេរីពហុបក ក្នុងកិច្ចពិភាក្សាស្ដីពីរបាយការណ៍អង្កេតរដ្ឋសភានិងដំណាងរាស្ត្រឆ្នាំទី3នីតិកាលទី5 ដែលធ្វើឡើងនាថ្ងៃទី26ខែកុម្ភៈនេះនាយកប្រតិបត្តិអង្គការខមហ្វ្រែលោកកុលបញ្ញាបានលើកឡើងថាតាមរបាយការណ៍អង្កេតពីដំណើរការសភាសម្រាប់ឆ្នាំ2006រកឃើញថាប្រសិទ្ធភាពការងារសភាបានធ្លាក់ចុះលោកកុលបញ្ញាឲ្យដឹងទៀតថាការធ្លាក់ចុះនោះ ដោយសារតែក្រុមមតិភាគច្រើនដែលកាន់អំណាចបានបំពេញដល់អភ័យឯកសិទ្ធសភាររបស់តំណាងរាស្ត្រគណៈបកប្រឆាំងការលុបចោលតំណែងប្រធានក្រុមភៀតតិចនៅក្នុងសភាបើកផ្លូវឲ្យអាជ្ញាធរមានសមត្ថកិច្ចចាប់ខ្លួនតំណាងរាស្ត្រទាំងមានអភ័យឯកសិទ្ធ ការដកតំណែងលោកកឹមសុខាចេញពីអនុប្រធានទី1នៃរដ្ឋសភាការប្រើហិង្សាវាយដំតំណាងរាស្ត្របកប្រឆាំងនិងការដំឡើងឋានៈដល់អ្នកវាយតំណាងរាស្ត្រជាដើមបើតាមលោកកុលបញ្ញាការបាត់បង់អំណាចរបស់តំណាងរាស្ត្របកប្រឆាំងរួមទាំងវិវាទនយោបាយចុងក្រោយដែលឈានទៅដល់ប្រើហិង្សាលើតំណាងរាស្ត្រការប្រើប្រាស់ច្បាប់និងការកែប្រែបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាដើម្បីបង្ក្រាបនិងដកអភ័យឯកសិទ្ធតំណាងរាស្ត្របកប្រឆាំងលោកថាបានន
ក្រុមការផ្លាស់ប្តូរបទយុទ្ធសាស្ត្រក្នុងសង្គមទូរទស្សន៍របស់ហ្វាវឆាំងដូចជាមានប្រធានក្រុមមតិទៀតទឹកដោយជាមានថ្នាក់ដឹកនាំរបស់រដ្ឋាភិបាលលក្ខណៈឬក៏ឲ្យចែកអំណាចរបស់ទៅគណៈបកប្រឆាំងក្នុងការត្រួតត្រាទៅលើគណៈកម្មការបច្ចេកទេសប្រតិភពជំនួសគឺថាធ្វើឲ្យគណៈកម្មការបច្ចេកទេសរដ្ឋាភិបាលមានប្រកាសជាខ្លាំងបើធៀបនឹង ទីតំណាការរដ្ឋាភិបាលអាណត្តិអាណត្តិមុនអានេះយើងមើលឃើញហ្នឹងបើតែពេលចាប់ដល់ហើយមិនទទួលស្គាល់ទូរទស្សន៍ហ្នឹងគណៈបកប្រឆាំងយើងឃើញសភាចាប់ដល់មានសកម្មភាពតែកចុះ
អ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបានច្រានចោលរបាយការណ៍នេះនិងបានចាត់ទុកថាជារបាយការណ៍លំអៀងដោយលោកអះអាងថាការដែលតំណាងរាស្ត្របកកាន់អំណាចតែមានសម្លេងភាគច្រើនអនុម័តច្បាប់គ្មានការចូលរួមពីតំណាងរាស្ត្របកប្រឆាំងលោកថាបកប្រឆាំងខ្លួនឯងធ្វើពហិការដែលលោកថាដើម្បីកេងចំណេញនយោបាយលោកលេងពេញឡុងលើកឡើងថាដើម្បីឲ្យសភាធ្វើការមូលមាត់គ្នាមានតែតំណាងរាស្ត្របកប្រឆាំងឈប់ធ្វើពហិការវើចូលធ្វើការក្នុងសភាវិញហើយបង្កើ
ហើយតើកថាកថាឥឡូវមានការមើលឲ្យកំជុលមកនេះវាអត់មាននរណាអីគម្រាមផ្លែមកគាត់អញ្ចឹងមកនរណានេះជាការដេញបើខាងណែកំហ្វ្រែនិយាយអញ្ចឹងគឺគាត់លំអៀងមានតែខាងគណៈបពប្រឆាំងសមាជិកសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតលោកមេធាវីសុកសំអឿនលើកឡើងដែរថាបាត់ពីនិតប្រព័ន្ធបោះឆ្នោតនៅកម្ពុជាលោកថាគេពិបាកជឿថាតំណាងរាស្ត្រធ្វើការដោយមិនគិតផលប្រយោជន៍បាក់ដោយថាការបោះឆ្នោតជាសមមាត្របានផ្ដល់អំណាចខ្លាំងឲ្យម
ហើយការអនុម័តច្បាប់ត្រូវមានសម្លេងភាគតិចចូលរួមទើបអនុម័ត្តបាននៅលោកថាជាការប្រសើរប៉ុន្តែមិនធ្វើចែកដូចនេះទេលោកថាអ្នកនយោបាយនិងនៅតែយករដ្ឋធម្មនុញ្ញធ្វើជារនាំងសម្រាប់ប្រយោជន៍ប្រពុះដដែលហើយបើសិនជាអត់មានការកំណត់ច្បាស់លាស់ទេនិយមន័យនៅក្នុងរដ្ឋធម្មនុញ្ញគ្រាន់តែជាពាក្យលម្អតែអត់មានន័យអត់មានខ្លឹមសារទេណាហើយតែអាចនឹងធ្វើឲ្យអ្នកនយោបាយហ្នឹងគាត់មិនពេញចិត្តដងទីដងទីដងអញ្ចឹងទៅ តាមរបាយការណ៍ការធ្លាក់ចុះនៃប្រសិទ្ធភាពរបស់សភានេះទាំងការអនុម័តច្បាប់បែបពហុបកទាំងការឡើងសម្ដីមតិក្នុងសភារបស់តំណាងរាស្ត្រនិងសកម្មភាពរបស់គណៈកម្មការជំនាញនៃរដ្ឋសភាបានធ្លាក់ចុះដូចគ្នានៅឆ្នាំ2015ដោយជារបៀបវារៈចំនួន32ក្នុងឆ្នាំ2015នេះមាន26ហើយតែត្រូវតំណាងរាស្ត្របកកណ្ដាលអនុម័តដោយឯកបករបាយការណ៍ដដែលឲ្យដឹងថា តំណាងរាស្ត្រ125រូបមានតែ13រូបប៉ុណ្ណោះដែលបានឡើងបញ្ចេញមតិយោបល់ក្នុងសភាក្រៅពីនោះបន្តនៅស្គីមស្ងាត់ចំនួននេះបានថយចុះបើធៀបនឹងឆ្នាំ2015ចំណែកគណៈកម្មការជំនាញវិញរបាយការណ៍បង្ហាញថាក្នុងឆ្នាំ2016បានកោះហៅមន្ត្រីរដ្ឋាភិបាលតែម្នាក់ប៉ុណ្ណោះមកសាកសួរគឺរដ្ឋមន្ត្រីក្រសួងយុតិធធម៌ដោយឡែកការចុះមូលដ្ឋានវិញខំហ្វ្រេតរកឃើញថាតំណាងរាស្ត្របកប្រឆាំង បានចោះច្រានជាងបកកាន់អំណាចតែថាបកប្រឆាំងបានចោះពង្រឹងសមត្ថភាពរបស់សកម្មជនរបស់ខ្លួនខណៈបកកាន់អំណាចនិយាយពីការចែកអំណោយខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញបាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានអាចឡាយមួយទៀតដែលដឹងថាមន្ត្រីគណៈបកប្រឆាំងបានលើកឡើងថាការប្រើវប្បធម៌សន្តិនិកជាមួយនឹងគណៈបកកាន់អំណាចមានការពិបាកដោយសារឥទ្ធិពលរបស់លោកនីរ៉ុនត្រីហ៊ុនសែនការលើកឡើងនេះគឺបន្ទាប់ពីអ្នកនាំពាក្យ រដ្ឋសភាលោកលេងពេញឡុងកាលពីម្សិលមិញបានមានប្រសាសន៍ថាគណៈបក្សសង្គ្រោះជាតិហាក់ដូចជាមិនចង់បន្តនៅវប្បធម៌សន្តិនិកជាមួយគណៈបក្សកណ្ដាលអំណាចដោយថាបក្សនេះមិនចូលរួមប្រជុំសភាពេញអង្គដើម្បីកែច្បាប់គណៈបរិយោបាយក៏ប៉ុន្តែនៅរសៀលថ្ងៃទី26ខែកុម្ភៈនេះមន្ត្រីគណៈបក្សសង្គ្រោះជាតិលោកស្រីមូសូហ៊ូបានឲ្យដឹងថា ការសម្រេចមិនចូលប្រជុំសភានេះក៏ព្រោះតែច្បាប់ស្តីពីគណៈបញ្ញោបាយថ្មីនេះគឺថាมันមានអ្វីដែលជាប្រជាប្រដ្ឋចង់បានហើយការចរចានៅក្នុងគណៈកម្មការចិនត្រៃតាក់ទងទៅនឹងការធ្វើវិសោធនកម្មច្បាប់នេះលោកស្រីថាពីពេលកន្លងទៅគណៈបកកណ្ដាលអំណាចពុំបានទទួលយកសំណើរបស់ខ្លួនដើម្បីពិភាក្សានោះទីដោយសារតែឥទ្ធិពលរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែន យើងចូលជជែកនៅក្នុងអចិន្ត្រៃយ៍ហើយទោះបីមួយគ្នាក៏មិនយល់ដែរហើយយើងជជែកដើម្បីមិនមែនដើម្បីការពារយើងទេយើងជជែកសូមឲ្យនីតិវិធីនៃការមុននឹងដាក់ចូលសភាសូមឲ្យអង្គការសង្គមស៊ីវិលសូមឲ្យគណៈបកដទៃទៀតគេមានឱកាសនឹងជជែកផងជជែកយ៉ាងម៉េចបើសិនជាសម្ដេចនាយកមានប្រសាសន៍មិនបានតាំងពីសប្ដាហ៍ផងចេញមកអ្វីទៅតាមប្រសាសន៍សម្ដេចហើយមិនទាន់អចិន្ត្រៃយ៍គណៈកម្មការពិសេស គ្រាន់តែមើលមិនបានពីថ្ងៃផងចេញមកជាកោះអញ្ជើញសភាវិសាមញ្ញទៅហើយយើងយល់ឃើញថាមិនមែនជាឆន្ទៈរបស់ប្រជារាស្ត្រខ្មែរទេ
ក្រោយពីសភាបានអនុម័តច្បាប់ថ្មីនេះរួចមកបានធ្វើឲ្យមានប្រតិកម្មជាបន្តបន្ទាប់ពីមជ្ឈដ្ឋាននានាទាំងនៅក្រៅស្រុកនិងនៅក្នុងស្រុកនិងក្នុងស្ថានទូតសហរដ្ឋអាមេរិកក៏បានរិះគន់ទៅលើច្បាប់ដែលអនុម័តថ្មីនេះផងដែរដោយថាច្បាប់នេះបានផ្ដល់អំណាចយ៉ាងធំដល់រដ្ឋាភិបាលកម្ពុជាក្នុងការរំលាយគណៈបញ្ញុបាយណាមួយក៏បាន លោកនាយកសាស្ត្រជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតឲ្យដឹងថាក្រោយពីសើបអង្កេតអរយៈពេលជាង6ខែមកតុលាការក្រុងភ្នំពេញក្រុងបើកសវនកម្មលើសំណុំរឿងឃាតកម្មលោកកែមលីនៅដើមខែមីនាខាងមុខនេះក៏ប៉ុន្តែមេធាវីការពារក្តីឲ្យជន់សង្ស័យថាខ្លួនអាចនឹងដាក់ពាក្យសុំពន្យាពេលប្រសិនបើសំណុំរឿងនោះមានភាពស្មុគស្មាញរីឯកម្មបន្ថែមដោយលោកខុតសុគុន មីធាវីម្នាក់ដែលត្រូវគណៈមីធាវីចាត់តាំងទៅការពារក្តីឲ្យលោកអឺតអាងហៅជួបសម្លាប់ឲ្យដឹងថាខ្លួនមានគម្រោងដាក់ពាក្យសុំពញ្ញាពេលចូលសាវនាការដែលគ្រោងធ្វើនៅថ្ងៃទី1មីនាខាងមុខនេះដែលជាសំណុំរឿងឃាតកម្មលើលោកកែមលីលោកមីធាវីយងផានិតឲ្យដឹងថាលោកទទួលបានសំណុំរឿងនោះហើយនៅថ្ងៃអង្គារទី21កុម្ភៈឆ្នាំ2017នេះហើយលោកកំពុងពិនិត្យថាត្រូវដាក់ពាក្យពញ្ញាពេលឬចូលសាវនាការតាមការកំណត់ខ្ញុំបានជំរាបជូ
miền phía sông mai từ nhóm sông bờ địa tiền của nhóm đôi nhóm ban chỉ nghiệp bị môn giác nhóm thử để chụp phía xa mọi công đôi nhóm tiền cả vì ngày tì pramui cùng phía tổ là các trong phần pin ban cầm nót dựa ngày tì mùi miền nhé năm pi pon đập pram pin này chiết ngay bờ sao vân cá lừa dầm nồng rương khe tắc cam lục kèm lấy còi bị ban sự mừng kết rồi dập phía chiêm pramui khe nì sao vân cá nú miền lũ liang sầm nát chiết chào crom chum nôm chum ria nâng lũ li sập hàn á chiết đầm nát asika ปอนเปรอะลุแกมไลลุแกมฤติสินมีประสาทาขนมเปี๊ยสาวนากาคางมุนิสัญญ์มันเมียนนักเอกสารหรือพอต่างเอาไว้จูนตุลาการเตะหอยลุก็มันโจรวมสับสาวนากาหนุดแดงโดยท้าลุมันเมียนจุ่มเนื้อเลือประป้วนตุลาการหนุดเตะประสันเบตุลาการโนแต่บางห้างจนสองไซชุมชูบสำลับแต่บันเนี้ยโดยได้แบบนี้ไอ้มูลายแต่ยังมันโจรวมโดยตายังเคยจะคิดตะกอแต่บันเนี้ยเฮ้ยแต่ตายจังเวียเอาเกี่ยวกับจะได้ยังไม่เกี่ยวกับก็เลยตุลาการ เปิดเช่นที่ยังโจรวมลูกตาตะเกียบเบียนให้จะตาเซ็งเซ็งมองเจียสักเซ็งเซ็งคือมือของฟ้าตามเซ็งให้จีบไปเซ็งเอาไปเช่นกรรมนาสวัสดิ์เพียบนั่งเอาไปเช่นก็ไปเช่นเจียตาเพียรนั่นนะครับเจียตาไปเช่นผมแอบแต่เนี้ยตัวเบอร์นั่งตัวโฟโต้นั่งของวิอัศวะได้กูรำลึกท้าลูกแกมไลเนี่ยวิเพียบปัญหาสังคมดอลลาร์ใบเต้าขมันกับเพลิงใบสำลับโนสตาร์มันเบสต็อบโบกูริชนีพนมปิงกาบีไงตีด้อมแขกกระดาษชนำปีปอนดับประมุยกรอยเหตุการ อันยาทั่วบานจับคลุ้นบุรุษมันเนี้ยชั่วโมงอื่นอ้างเฮาจูบสำลัมโดยบ้านบรรทออคุมคลุ้นกรมบัดจอดเขตกรรมเกิดตุเจียมุนหนึ่งกันกับอาวุธเขาฉบับแดนเกิดมาดาปีนี้เมียระยะปีจิตมุชนามเฮยสมัตตะกิจมันตวนเวียนมุเนี่ยนอบิกร้อยเขตกรรมนู้หมดดะตู้หนึ่งมันพร้อมบางห้างกรรมราสวัสดิ์เพียมแดนทอดปีสกรรมมาเพียบเขตกรรมนู้อ้อยซาเทระนักจนอ้อมันเติ้ลนอลอยเตขย่มโคตรกุล บาลูเนสับจิตติมิตรัยเตตันนังครุฑนาการเงียนนครวิสัยกัดเดนเวนยดังทาเบลาจิตสันสกสังกุมบานในดังทากรรมโกรุงจะกัดเดสบลีบมเปียประมาณจิตจัดสมเนะในขนงสรกบัตที่ไข่กบงจ้ามบานดูลสันลับจีบันตมันตัวในปรกในยังกินีดาวิซาเตรงอติปุลปีทนำปุลระบอกกสิกรรมบันดำน้ำในจนู ตามตัวเฟซบุ๊กระบบเวลาเจ็ดสันสกสังกุมในดังทาการปีวิลีมองปรมปีหนึ่งสามสิบนาทีในปรกนี้มีนการในกรรมก็ดูสันลับต่อต่อนี้ในโรงจะลี่ยิงเข็บสัตว์ในขนมคมบัตรที่สระบัตรที่แขกกบงจามเวลาเจ็ดสันสกสังกุมในดังติดทาการในดูสันลับต่อต่อนี้บรรดาหมอกปีปีเจียกสิโกในจุดโรงจะหนุบบันบันทน้ำหรือสำหรับสารอัดได้ฟื้นเอา เจ้าขลันขนามนุสายโจตอดขนงโรงจะฟื้อเอาไอ้กรรมก็ปุลขลันนุก็บานดูสันลับต่อต่อขณีรหดดอลติดจับสเนะมกดอลปีนี้มันไตรใบลาเจียสันสกสังกุมสาขาไข้บานสาขาชิมุยหนึ่งมันตีเปิดไข้บานบรรจุนกรรมก็ได้บานดูสันลับเตียงเจ็ดสเนะนุเตอร์สังครุหนึ่งมันตีเปิดหายลุนในเนียงสาบจิตติมิตรัยพอระมีดได้ยินไล่มวยเตี้ยไอ้ดังแท้ ฉบับสไลปีกนาปานโยบายได้จมรงจมระตรบานสมาชิกสภีได้มอปีกนาปาปจิจุนการปจีสมรัยอนามัติการปีมสมัยได้รงนาการีกุลจิจรานุในไงนี่พองได้บรรทัวปีสภีบานสมรัยอนามัตินี้
នាយករងប្រចាំតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សយូមិនរ៉ៃវ៉ាច់បានចាត់ទុកថាការអនុម័តច្បាប់នេះជាជ័យជំនះមួយនៃអំណាចផ្ដាច់ការទៅលើស្មារតីសិទ្ធិសញ្ញាទីក្រុងប៉ារីតែបកប្រជាជនកម្ពុជាបានចាត់ទុកថាការលើកឡើងនេះមិនដឹងពីស្ថានភាពពិតរបស់កម្ពុជានិងថាច្បាប់នេះបានគ្រប់គ្រងដល់លទ្ធិប្រជាធិបតេយ្យទៅវិញលោកហ៊ុនសេរីវត្តរាយការណ៍បន្ថែម អង្គការឃ្លាំមើលសិទ្ធិមនុស្សបានចាត់ទុកការអនុម័តរបស់រដ្ឋសភាទៅលើសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយថាវាជាជ័យជំនះរបស់អំណាចផ្តាច់ការទៅលើសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសឆ្នាំ1961ក្នុងសេចក្តីប្រកាសចុះថ្ងៃទី20ខែកុម្ភៈនាយករងប្រចាំតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សហ្យូមែនរ៉ៃវ៉ាច់លោកភីលរ៉ូបឺតសានបានចាត់ទុកច្បាប់ស្តីពីគណៈបកនយោបាយថាគោលបំណងនៃច្បាប់នេ
ជាការបញ្ចេញមតិលក្ខណៈឯកជនរបស់បុគ្គលម្នាក់ដោយមិនស្របតាមសភាពការបច្ចុប្បន្នរបស់កម្ពុជាហើយកម្ពុជាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់អ្នកណាម្នាក់នោះទេលោកបានបញ្ជាក់ថាច្បាប់នេះវាបានការពារលទ្ធិប្រជាធិបតេយ្យសេរីពហុបកទៅវិញទេសូមជម្រាបគាត់ថាច្បាប់មិនចេះខុសទេច្បាប់អីក៏អត់ខុសទេវាខុសអាមនុស្សអ្នកអនុវត្តច្បាប់នឹងដែលខុសជាងគេបើសិនណាជាមានច្បាប់ហើយហើយមនុស្សនឹងអនុវត្តតាមច្បាប់ឲ្យប
ចាប់ផ្ដើមពីការបោះឆ្នោតជ្រើសតាំងនិងអនុវត្តទៅនឹងខុសហើយជាពិសេសអ្នកដែលចង់ធ្វើសកម្មភាពអាណាធិបតេយ្យក្រៅច្បាប់នេះដែលខាងថ្នាក់នៃការរៀបចំច្បាប់នេះឬមួយអនុម័តច្បាប់នេះទេបាទច្បាប់ស្ដីពីគណៈបកនយោបាយដែលសភាអនុម័តហើយនោះបានបើកផ្លូវឲ្យក្រសួងមហាផ្ទៃនិងតុលាការអាចផ្អាកឬរំលាយគណៈបកនយោបាយណាមួយចោលក៏បានប្រសិនបើក្រសួងរកឃើញថាគណៈបកនយោបាយនោះបំពានទៅលើច្បាប់ថ្មីនេះ កាពីពេលថ្មីថ្មីនេះសមាជិកសភាអាមេរិកនិងសមាជិកសភាអឺរ៉ុបបានរីកគុណទៅលើច្បាប់នេះថានឹងអាចនាំកម្ពុជាទៅរកការគ្រប់គ្រងតែមួយបាក់ទៅថ្ងៃអនាគតដែលលើកឡើងថាច្បាប់នេះនឹងបើកសិទ្ធិឲ្យរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងឡើងក្នុងការរៀបរៀងគណៈបកនយោបាយដទៃដែលជាគូប្រជែងខ្លួនមិនឲ្យធ្វើនយោបាយបានហើយទៅថ្ងៃមុខវាជាគ្រោះថ្នាក់មួយនៃដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំហ៊ុនសេរី
លោកគឺលោកជុងជងីឲ្យដឹងថាលោកបានដាក់ពាក្យបណ្ដឹងឧទ្ទោសនៅព្រឹកនេះប្តឹងជំទាស់ទៅនឹងដីកាទៅនឹងដីកាសាលាដំបងដែលឃុំខ្លួនកូនក្តីរបស់លោកលោកកឹមសុខត្រូវបានតុលាការរាជធានីភ្នំពេញប្តឹងចោទប្រកាន់ពីបទល្មើសរួមមានញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងបរិហាកេរ្តិ៍ជាសាធារណៈបន្ទាប់ពីមានបណ្ដឹងពីលោកហ៊ុនសែនលោកមេធាវីជុងជងីដែលត្រូវបានលោកកឹមសុខប្រគល់សិទ្ធ ឲ្យការពីខ្លួនបានឲ្យវិនិច្ឆ័យដឹងថាលោកមិនទាន់ដឹងទេថាកូនក្តីខ្លួនត្រូវរងបណ្ដឹងប៉ុន្មាននោះទេតែលោកថារដ្ឋាភិបាលលើក្នុងនាមជាអ្នកកាន់អំណាចជាសាធារណៈមិនគួរចាប់សម្ដីពលរដ្ឋសាមញ្ញម្នាក់ដោយគ្មានតែដោយគ្រាន់តែបានបញ្ចេញមតិតែប៉ុណ្ណោះ គូរំលឹកផងដែរថាមេធាវីការពារក្តីឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺលោកគីតិចបានប្តឹងលោកកឹមសុខពីសំណុំរឿងទី1ប្តឹងលោកកឹមសុខថាជាអ្នកអត្ថាធិប្បាយចោទប្រកាន់គណៈបព្វជិជនកម្ពុជាថាជាអ្នកនៅពីក្រោយការសម្លាប់លោកកែមលីដោយថាមិនមានមូលដ្ឋាននិងទាមទារឲ្យសងជំងឺចិត្ត50,000ដុល្លារ បណ្ដឹងមួយករណីទៀតលោកកឹមសុខបានចោទរដ្ឋាភិបាលកម្ពុជាថាជាអ្នករៀបចំជាប្រព័ន្ធមួយដើម្បីសម្លាប់មនុស្សហើយរកមុខឃាតករមិនឃើញនិងទាមទារសំណងប្រមាណជា10លានរៀលផងដែរលោកនាយកស្ដាប់ជាទីមេត្រីព័ត៌មានមួយទៀតឲ្យដឹងថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានណែនាំឲ្យក្រុមហ៊ុនសហគ្រាសទាំងអស់ ដែលជាប់កាតព្វកិច្ចបង់ពន្ធអាករតាមធនាគារវឌ្ឍនៈដោយក្រសួងបញ្ជាក់ថាដើម្បីឲ្យដំណើរការកាន់តែមានប្រសិទ្ធភាពងាយស្រួលនិងមានចំណឿទុកចិត្តនោះ
នៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងសេដ្ឋកិច្ចចុះថ្ងៃទី20ខែកុម្ភៈបានឲ្យដឹងថាក្រសួងបានជួបអនុសារណៈនៃការយោគយល់គ្នាជាមួយនឹងធនាគារវឌ្ឍនៈនៅក្នុងការបងពុនតាមធនាគារនេះសេចក្តីជូនដំណឹងបានបញ្ជាក់ផងដែរថាធនាគារវឌ្ឍនៈ បានត្រៀមលក្ខណៈរួចរាល់និងដាក់ឲ្យដំណើរការទទួលប្រាក់ពន្ធអាករគ្រប់ប្រភេទចាប់ពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2017នៅក្នុងសេចក្តីជូនដំណឹងឲ្យដឹងទៀតថាការិយាល័យកណ្ដាលនៃរាជធានីភ្នំពេញធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យចាប់ពីម៉ោង9ព្រឹកដល់ម៉ោង13និង30នាទីចំណែកឯការិយាល័យសាខានៅតាមខេត្ត ក្រុងនីលីធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីម៉ោង8ព្រឹកដល់ម៉ោង11ចំណែកឯថ្ងៃសៅរ៍ចាប់ពីម៉ោង8ព្រឹកដល់ម៉ោង11និង30នាទីព្រឹកលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនាងនឹងបានស្ដាប់បទយកាមួយដែលយើងពីយុវជនមួយចំនួនបន្តព្រួយបារម្ភពីការបាត់បង់សិទ្ធិបោះឆ្នោត VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនលោកសូជាដំលោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចថ្ងៃនេះជាដំបូងនេះជាព័ត៌មានជំវិញឃាតកម្មលើបងប្អូនមេដឹកនាំកូរ៉េខាងជើង នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរ៉ាសាក់បានថ្លែងនៅថ្ងៃនេះថាសម្ដីរបស់អគ្គរដ្ឋទូតកូរ៉េខាងជើង ដែលលើកឡើងពីមន្ត្រីសង្ស័យទៅលើការស៊ើបអង្កេតលើឃាតកម្មលើបងប្អូនមេដឹកនាំកូរ៉េខាងជើងនោះគឺជាសម្ដីឆ្លើយគ្មានសិលធម៌ផ្នែកការទូតនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រលោកណាជីបបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានថាសម្ដីរបស់អគ្គរដ្ឋទូតកូរ៉េខាងជើងគឺជាសម្ដីគ្មានន័យតទៅសោះហើយជាសម្ដីឆ្លើយប៉ុន្តែម៉ាឡេស៊ីនិងនៅតែប្រកាន់ជំហរតឹងរ៉ឹងដដែល អគ្គរដ្ឋទូតកូរ៉េខាងជើងលោកកាំងជុលបានថ្លែងថាប្រទេសរបស់លោកមិនជឿជាក់ទៅលើការស៊ើបអង្កេតរបស់អាជ្ញាធរម៉ាឡេស៊ីលើឃាតកម្មនោះទេលោកកឹមជុងណាមដែលជាបងប្អូនម្ដាយទីទីជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកកឹមជុងអ៊ុននោះត្រូវបានគេសម្លាប់នៅឯប្រលានយន្តហោះអន្តរជាតិទីក្រុងកូឡាឡាំពួរកាលពីសប្ដាហ៍មុនក្រុមមន្ត្រីកូរ៉េខាងត្បូងនិងអាមេរិកជឿជាក់ថា លោកកឹមចុងណាមត្រូវបានភ្នាក់ងារសម្ងាត់របស់កូរ៉េខាងជើងធ្វើឃាតមែលលោកនៅនិងស្ដាប់ជាទីមេត្រីនៅឯប្រទេសឥណ្ឌូនេស៊ីឥឡូវវិញភ្លៀងធ្លាក់ជោកជាំនៅទីក្រុងហ្សាកាតាបានជន់លិចផ្លូវថ្នល់និងផ្ទះសម្បែងរាប់ពាន់កន្លែងនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AP ដែលបានដកស្រង់សម្ដីមន្ត្រីទីភ្នាក់ងារកាត់បន្ថយគ្រោះមហន្តរាយឥណ្ឌូនេស៊ី ទីភ្នាក់ងារនេះបានប្រាប់ AP ថាតំបន់ជាង50នៅភាគខាងកើតទីក្រុងហ្សាកាតាត្រូវទឹកជន់លិចរហូតដល់ជម្រៅ1ម៉ែត្រកន្លះទីភ្នាក់ងារនេះបន្ថែមថាបណ្ដាញបង្ហូរទឹកនៅក្នុងទីក្រុងនេះមិនសមល្មមនឹងទឹកភ្លៀងនោះឡើយហើយទន្លេក៏មានទឹកពេញព្រៀបផងដែរទឹកចំនួនក្នុងឆ្នាំ 2013បានសម្លាប់មនុស្សជាង20នាក់នៅទីក្រុងហ្សាកាតានិងបង្ខំឲ្យមនុស្សរាប់ម៉ឺននាក់ជម្លៀសចេញពីផ្ទះសម្បែងរបស់ពួកគេ ទឹកជំនន់នឹងការរអិលបាក់ដីដ៏គ្រោះថ្នាក់តែងតែសម្លាប់មនុស្សនៅអំឡុងរដូវវស្សាដោយសារទីក្រុងធំៗបានទទួលរងទឹកជំនន់ម្ដងហើយម្ដងទៀតកាលពីដើមខែកុម្ភៈនេះប្រជាជនដល់ទៅ40,000នាក់បានជាប់ក្នុងទឹកជំនន់ដ៏ធ្ងន់ធ្ងរក្រោយពីភ្លៀងធ្លាក់ជោកជាំប៉ុន្មានថ្ងៃជាប់ៗគ្នានៅភាគកណ្ដាលប្រទេសឥណ្ឌូនេស៊ីហើយមនុស្ស13នាក់បានស្លាប់នៅក្នុងហេតុការណ៍រអិលបាក់ដីនៅកោះបាលី បលូននេះស្ដាប់ជាទីមេត្រីនៅឯរុស្ស៊ីឥឡូវវិញក្រសួងការបរទេសរុស្ស៊ីបានប្រកាសថាប្រេសិដរុស្ស៊ីប្រចាំអង្គការសហប្រជាជាតិលោកវីតាលីឆូគីនបានស្លាប់ភ្លាមៗនៅថ្ងៃនេះប៉ុន្តែក្រសួងការបរទេសរុស្ស៊ីពុំបានផ្ដល់ព័ត៌មានលម្អិតនោះឡើយអំពីមូលហេតុនៃការស្លាប់របស់អ្នកការទូតរូបនេះនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP ក្រសួងការបរទេសរុស្ស៊ីបាននិយាយក្នុងសេចក្តីប្រកាសព័ត៌មានមួយថាតំណាងអចិន្ត្រៃយ៍រុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិលោកវីតាលីឆូគីនបានស្លាប់ភ្លាមៗនៅទីក្រុងញូវយ៉កនៅថ្ងៃទី21ខែកុម្ភៈនេះក្រសួងការបរទេសរុស្ស៊ីបាននិយាយថាលោកឆូគីនបានស្លាប់នៅមួយថ្ងៃមុនខួបកំណើត63ឆ្នាំរបស់លោកហើយក្រសួងការបរទេសរុស្ស៊ីបានចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសាររបស់លោក
លោកឈូគិនបានកាន់តំណែងនេះចាប់តាំងពីឆ្នាំ2006ប៉ុន្តែមុននឹងកាន់តួនាទីនេះលោកធ្លាប់បម្រើការជាប្រធានប្រចាំប្រទេសកាណាដាបែលហ្សិកនិងតំណាងពិសេសសម្រាប់ជជែកពីបញ្ហាប្រទេសយូហ្គោស្លាវី បាឡូណេនីងស្ដាប់ជាទីមេត្រីជំវិញរឿងរ៉ាវនយោបាយនៅឯសហរដ្ឋអាមេរិកឯណោះវិញ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃនេះបានតែងតាំងឧត្តមសេនីយ៍ម៉ាកម៉ាស្ទ័រជាទីប្រឹក្សាសន្តិសុខជាតិរបស់លោកបន្ទាប់ពីទីប្រឹក្សាដំបូងបានលាលែងហើយជម្រើសទី2បានបដិសេធទទួលយកតំណែងដ៏សំខាន់នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP លោកត្រាំបានប្រកាសពីការតែងតាំងអ្នកយុទ្ធសាស្ត្ររូបនេះនៅឯកន្លែងកំសាន្តរបស់លោកស្ថិតក្នុងរដ្ឋផ្លរីដា ការតែងតាំងទីប្រឹក្សាថ្មីនេះបានបញ្ចប់ដំណើរការស្វែងរកមនុស្សមកជំនួសកន្លែងលោកMichael Flynnដែលបានកាន់តំណែងនេះមិនដល់មួយខែផងលោកFlynnត្រូវបង្ខំចិត្តលាលែងពីតំណែងនេះកាលពីថ្ងៃទី13ខែកុម្ភៈបន្ទាប់ពីមានទំនាក់ទំនងគួរឲ្យសង្ស័យជាមួយរដ្ឋាភិបាលរុស្ស៊ីនិងបន្ទាប់ពីមានការដំលេយថាលោកបាននិយាយកុហកអនុប្រធានាធិបតីនិងការិយាល័យស៊ើបអង្កេតសហព័ន្ធSBI សេតវិមានអាមេរិកបាននិយាយថាលោកត្រាំបានផ្ដល់អំណាចទាំងស្រុងទៅដល់លោកម៉ាកម៉ាស្ទ័រដើម្បីជ្រើសរើសមនុស្សដែលលោកមើលឃើញថាស័ក្តិសម អាយុ 54 ឆ្នាំលោកម៉ាកម៉ាស្ទ័រត្រូវបានគេស្គាល់ដោយសារតែការរិះគន់របស់លោកទៅលើដំណោះស្រាយយោធាអាមេរិករឿងសង្គ្រាមវៀតណាមនិងការចូលបម្រើការងាររបស់លោកក្នុងឋានៈជាមេបញ្ជាការនៅភៀកហាងជើងប្រទេសអ៊ីរ៉ាក់កាលពីឆ្នាំ 2005 លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com បាឡូនេសាជាទីមិត្តរីគណៈកាបោះឆ្នោតគណៈបក្សសាគមសង្កាត់នឹងការបោះឆ្នោតថ្នាក់ជាតិកំពុងតែខិតជិតមកដល់យុវជនមួយចំនួនធំហាក់មានការចាប់អារម្មណ៍ខ្លាំងពីសារៈសំខាន់នៃការចូលរួមរបស់ពួកគេនៅក្នុងសកម្មភាពនយោបាយសប្តាហ៍ថ្ងៃ នៅក្នុងកិច្ចប្រជុំមួយដែលធ្វើឡើងនៅរាជធានីភ្នំពេញកាលពីសប្តាហ៍កន្លងទៅក្រុមយុវជនវាគ្មិននិងមន្ត្រីរដ្ឋាភិបាលបានលើកពីបញ្ហាមួយចំនួនដូចជាការ រក្សាសន្តិភាពធ្នាប់នៅអំឡុងពេលបោះឆ្នោតនិងការចូលរួមរបស់យុវជននៅក្នុងឆាកនយោបាយពួកគេក៏បានលើកឡើងនៅក្តីបារម្ភថាពលរដ្ឋខ្មែរមួយចំនួនបានបាត់បង់សិទ្ធិបោះឆ្នោតនិងខ្លះទៀតបារម្ភថាអាចនឹងមានជនបរទេសឆ្លៀតឱកាសចេញទៅបោះឆ្នោតដែលអាចធ្វើឲ្យមានការផ្លាស់ប្តូរលទ្ធផលបោះឆ្នោតមិនពេញលេញលោកពេជ្រចម្រុងរៀបរៀងបទយុគការជូន នៅក្នុងកិច្ចប្រជុំមួយកាលពីសប្តាហ៍មុនក្នុងរាជធានីភ្នំពេញក្រុមយុវជននិស្សិតសង្គមស៊ីវិលនិងមន្ត្រីរដ្ឋាភិបាលប្រមាណ30នាក់បានជួបពិភាក្សាគ្នាលើប្រធានបទការថែរក្សាសន្តិសុខនិងសិទ្ធិរបស់ពលរដ្ឋដើម្បីចូលរួមក្នុងដំណើរការបោះឆ្នោតបន្ទាប់ពីវាគ្មិនបានបញ្ចប់ការធ្វើបទបង្ហាញព្រះសង្ឃមួយអង្គព្រះនាមហុយហុងសព្វថ្ងៃគង់នៅវត្តទួលទំពូងបានលើកក្តីបារម្ភថាព្រះសង្ឃមួយចំនួនបានបាត់បង់សិទ្ធិបោះ
ខ្មែរប៉ុន្តែព្រះអង្គថាព្រះសង្ឃមួយចំនួនមិនមានអត្តសញ្ញាណប័ណ្ណនោះទេគឺមានតែឯកសារខ្លះដើម្បីសម្គាល់ថាជាមន្ត្រីសង្ឃប៉ុណ្ណោះព្រះអង្គហើយហុងបានទទួលឲ្យរដ្ឋាភិបាលសហការជាមួយក្រសួងធម្មការនិងសាសនាធ្វើយ៉ាងណាសម្រួលឲ្យព្រះសង្ឃទាំងអស់អាចបោះឆ្នោតបានដោយពលរដ្ឋធម្មតាដល់ពេលឆ្នាំហ្នឹងការផ្លាស់ប្ដូរទាំងគណៈមន្ត្រីសង្ឃសម្ដេចសង្ឃហើយនិងរាជរដ្ឋាភិបាលហ្នឹងហើយ
ឲ្យត្រៀមទិញស្រូវអង្គឬចំណីអាហារទុកដើម្បីបំបាក់ស្មារតីកុំឲ្យពលរដ្ឋចេញទៅបោះឆ្នោតលោកបានអំពាវនាវឲ្យរដ្ឋាភិបាលចេញវិធានការទប់ស្កាត់កុំឲ្យជនខិលខូចអាចបង្កការផ្ទុះភ័យដល់ពលរដ្ឋនិងមុននឹងក្រោយពេលបោះឆ្នោត តែងតែជួបផ្ទះនៅការគម្រោងមហាការបំផិតបំភៃបើយើងសង្កេតឲ្យស៊ីចម្រៅទៅក្រោយពីបោះឆ្នោតហើយលទ្ធផលបោះឆ្នោតមិនទាន់នឹងចេញផងហ្នឹងតែងតែមានការត្រៀមទុកចំណីអាហារដូចជាអង្ករដូចជាត្រីងៀតត្រីអីហ្នឹងដំណ័យនៃការឡើងថ្លៃលើចំណីអាហារក៏ដូចជាសាំងហ្នឹងក៏ចាប់ដើមកើនឡើងមានន័យថាប្រសិនជាគណៈបកកណ្ដាលណៃធ្លាក់ប្រកាសជានឹងមានរឿងហេតុណាមួយកើតឡើងអ្នកដទៃក៏ហើយជាជនជាតិផ្សេងដូចជាយួនហើយដូចជា
thang ở đại ca của thứ កំពុងយកចិត្តទុកដាក់លើបទបង្ហាញរបស់មន្ត្រីតំណាងឲ្យគណៈបកនយោបាយនិងដោយធ្វើបានចោទជាសំណួរនៅក្នុងកិច្ចប្រជុំនោះកញ្ញាកុងគីមនិស្សិតសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចបានជ្រាបពេលបន្តិចដើម្បីផ្ដល់បទសម្ភាសន៍ជាមួយអ្នកយោការព័ត៌មានVODថាកញ្ញាចង់ឃើញយុវជនកម្ពុជាចូលរួមក្នុងសកម្មភាពនយោបាយឲ្យបានផុសផុលដើម្បីដឹកនាំប្រទេសជាតិទាំងអស់គ្នាកញ្ញាលើកឡើ
ក្នុងសង្គមជាដើមកញ្ញាថាគណៈបកនយោបាយខ្លះគ្មានផែនការដឹកនាំប្រទេសឲ្យបានប្រកាសប្រជានោះទេដោយថាជាហេតុធ្វើឲ្យយុវជនខកចិត្តនិងអស់ជំនឿក្នុងនយោបាយនៅកម្ពុជាសព្វថ្ងៃខ្ញុំធ្លាប់បានទៅសួរគាត់ណាគាត់ថាដោយសារពេលខ្លះសម្រាប់នាងខ្ញុំពេលខ្លះគាត់អញ្ចឹងហ្នឹងខ្ញុំគាត់ថាទៅបោះឆ្នោតមិនបើសិនជាឥឡូវយើងមើលនៅតាមបណ្ដាញ ចាំវាអត់មានលក្ខណៈមួយឲ្យយើងជឿទុកចិត្តសោះថាតើគណៈបកមួយណាដែលជាប់ទៅហើយគាត់អាចនឹងទឹកនាំប្រទេសឲ្យទៅមុខដោយសារវាធានការបោះខ្លួនមើលទៅដូចជាអត់មានអីឲ្យយើងមានលំនឹងអញ្ចឹងយុវជនគាត់រៀងពិបាកក្នុងការសម្រេចចិត្តដោយសារគាត់អត់មានជំរើសអញ្ចឹងគាត់តែទៅបោះបើតាមប្រតិទិនរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃទី 4ខែមិថុនា
ជាងគេគឺជាងកៅសិបប្រាំបួនភាគរយបើតាមមន្ត្រីអន្តោប្រវេសន៍ជនជាតិវៀតណាមមានប្រមាណជាងប្រាំពីរម៉ឺននាក់ដែលបានកាន់កាប់ឯកសារខុសប្រក្រតីដូចជាសៀវភៅស្នាក់នៅសៀវភៅគ្រួសារសំបុត្រកំណើតអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនិងឯកសារដទៃទៀតនៅក្នុងកំឡុងពេលបិទផ្សាយបញ្ជីឈ្មោះដំបូងគណៈបកប្រឆាំងបានប្តឹងឲ្យលោកឈ្មោះមនុស្សប្រមាណ2500នាក់ដោយអះអាងថាអ្នកទាំងនោះបានប្រើប្រាស់អត្តសញ្ញាណ
ចាំតែបានទៅបាត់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 ទ
ប្រធានចលនាយុវជនគណបកសង្គ្រោះជាតិលោកហ៊ីងសុកសានបានសម្ដែងការខកចិត្តចំពោះការដោះសាររបស់កូចូបដោយលោកថាគណបកប្រឆាំងក៏មានអ្នកជំនាញផ្នែកច្បាប់ពាក់ព័ន្ធនឹងបណ្ដឹងសូមលោកឈ្មោះជនបរទេសនេះដែរលោកបន្ថែមថាគណបកសង្គ្រោះជាតិមានតែទទួលយកការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញព្រោះជាសេចក្តីសម្រេចបិទផ្លូវតវ៉ាប៉ុន្តែលោកថាក្នុងកំឡុងពេលបោះឆ្នោតខាងមុខប្រជាពលរដ្ឋខ្មែរនឹងដឹងកាន់តែច្បាស
ក៏ជាបរទេសនាយករដ្ឋបាលរបស់អង្គការខនហ្វ្រែលលោកកុលបញ្ញាយល់ថាបន្ទុកសារើនៃការចូលសញ្ជាតិរបស់ជនបរទេសមិនមែនស្ថិតនៅលើគោចរបនិងក្រុមប្រឹក្សាធម្មនុញ្ញទាំងស្រុងនោះទេប៉ុន្តែលោកថានេះក៏ជាភារកិច្ចរបស់ក្រសួងមហាផ្ទៃតុលាការនិងអាជ្ញាធរពាក់ព័ន្ធផងដែរដោយលោកថាក្នុងករណីចាំបាច់អាជ្ញាធរអាចដកហូតអត្តសញ្ញាណប័ណ្ណដោយមិនអោយជនដែលគេសង្ស័យថាជាវៀតណាមទាំងនោះអាចទៅបោះឆ្នោតបាន ខ្ញុំពេជ្រចម្រុង VOD ភ្នំពេញ បាទលោកអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញតុលាការខេត្តសៀមរាបក៏ហៅប្រធានសហជីពម្នាក់ប្រចាំតំបន់ទេសចរនោះឲ្យចូលបំភ្លឺពីបទប្រំទានទាក់ទងទៅនឹងការតវ៉ារបស់បុគ្គលិកសន្តាគមន៍ការពិភាក្សាឆ្នាំមុននៅក្នុងនៃការកោះរបស់តុលាការបានបង្គាប់ឲ្យលោកមុំរិទ្ធីប្រធានសហព័ន្ធសហជីពកម្មករនិយោជិតវិស័យទេសចរនិងសេវាកម្មកម្ពុជាឲ្យចូលទៅបំភ
ជាអ្នកជំរុញឲ្យថកែសន្តាគារវិកតូរីយ៉ាអង្គរអនុវត្តតាមច្បាប់ការងារគណៈដែលអតីតបុគ្គលិកសន្តាគារនោះបានតវ៉ាជាបន្តបន្ទាប់ជំរុញឲ្យថកែសន្តាគារនោះគោរពសិទ្ធិការងារ ព័ត៌មានមួយទៀតដែលដឹងថាអង្គការឃ្លាំមើលការបោះឆ្នោតបង្ហាញថាមរយៈចុងក្រោយនេះរដ្ឋសភាបានធ្លាក់ដៃនៅក្នុងការពង្រឹងយន្តការប្រជាធិបតេយ្យបែបនីតិរដ្ឋបែរតែបង្កឲ្យមានការយឺយីកាន់តែខ្លាំងទៅលើសិទ្ធិធ្វើនយោបាយរបស់គណៈបកប្រឆាំងហើយថាបានប៉ះពាល់ដល់ការអនុវត្តគោលនយោបាយប្រជាធិបតេយ្យសេរីភូពៈក៏ប៉ុន្តែការលើកឡើងនេះត្រូវបានអ្នកនាំពាក្យរដ្ឋសភាច្រើនចោល បាទលោកនាងស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់វីរីនៅពេលនេះចប់តែប៉ុណ្ណេះគណៈនេះខ្ញុំបាទញឹមសុខុននិងសាក្រិចផ្សាយសូមអរគុណនិងសូមជម្រាបលា